ប៉ាល់ហោះហ្នឹងហើយត្រូវជិះទៅកូរ៉េណាដល់គេទឹកមនុស្សទឹកចុះមកឯងប៉ាល់ហោះទឹកមកដល់មនុស្សចុះហើយគេឃ្លីនហើយបានឲ្យមនុស្សឡើងទៅទៀតអូខេខ្ញុំមក